bạn xin chào các bạn đã khnhe bạn xem cùng một kênh channel đặt sải smartphone bạn ngày nay phong đại nhưng mình video mới trong một hai nội bộ bạn video này cứ đổi crong bạn phong đại đổi crong Y71 vivo là ngày Y71 vivo hay sản phẩm quất sản phẩm mới quất ban đổi crong sin phong đại crong sin hay là crong hái phong đại bạn đổi crong miền pi cứ bây giờ mở tiếp tới cứ mở ắt khó khnhe phong đại cứ crong pi nên cứ được như mình tên là ngày sản phẩm crong បងខាន់ថាបើយើងប្រៀបធៀបទៅនៅលើតម្លៃគឺខុសគ្នាបន្តិចប៉ុន្តែបើយើងប្រៀបមើលថាអេក្រង់ហ្នឹងបើយើងយកមកមើលអេក្រង់ស្រីនិងអេក្រង់អាយហ្នឹងគឺវាមានខុសគ្នាលក្ខណៈខុសគ្នាទី1ដែលខុសគ្នាមិនអីបងប្អូនមើលពីចម្ងាយអញ្ចឹងមើលអស្គាល់ទេហើយបងប្អូនអត់ប៉និតអញ្ចឹងក៏ដឹងថាអេក្រង់មួយណាអេក្រង់ស្រីដែរបាទសម្រាប់អេក្រង់អាយនិងអេក្រង់ស្រីបងប្អូនគឺវាខុសគ្នាត្រង់ថាទី1ដែលអេក្រង់ស្រីណាបងប្
5000ណាបាទបើយើងអត់ពិនិត្យតែឃើញទេតឹងតឹងនេះបាទនឹងតឹងតឹងមួយសាយមួយសាយមួយសាយវាញឹកហ្នឹងមិនមួយមួយទេបាទជាដូចជាហ្នឹងហើយវាញឹកច្រើននឹងតឹងតឹងចេះសម្រាប់អេក្រង់ស្រីនវិញបងប្អូនបាទគឺអត់មានទេបាទទោះបីពិនិត្យយ៉ាងណាក៏ដោយគឺខ្មៅរលោងហ្មងបាទគឺអត់មានអេក្រង់តឹងទេបាទហ្នឹងហើយអេក្រង់ស្រីនគឺអត់មានតឹងទេប៉ុន្តែយើងមើលគុណភាពគឺមើលពីក្រោយគឺដូចគ្នាបងប្អូនបាទអត់មានខុសគ្នាទេប៉ុន្តែខុសថាច់បងប្អូនបាទហើយ color ក៏វាខុសគ្នាតិចតួចដែរបាទហ្នឹងហើយសម្រាប់ color គឺវាខុសគ្នាតិចតួចដែរដោយថាយើងធ្លាប់ color យើងច្បាស់ក្រហមឆ្អៅអញ្ចឹងបែរជាវាអត់ច្បាស់ទេបែរជារៀងសបងប្អូនណាបាទខ្លាធម្មតាហ្នឹងឯក្រង់ eye ហ្នឹងគឺវាសហ្នឹងហើយអាថ្ងៃនេះគាត់ឲ្យដូរឯក្រង់ហ្នឹងហ្នឹងហើយអញ្ចឹងយើងធ្វើការដោះដូរទាំងអស់គ្នាបាទឥឡូវខ្ញុំទុកឯក្រង់ eye សិនខ្ញុំយកឯក្រង់ screen ទុកដូរបាទហ្នឹងហើយអញ្ចឹងយើងធ្វើការដោះទាំងអស់គ្នាសម្រាប់ vivo នេះគឺស្រួលដោះទេបងប្អូនបាទសម្រាប់ vivo គឺស្រួលដោះទេគ្រាន់តែយើងចាក់ sim ចេញហើយយើងដោះស្ទះបានអត់មានខ្ចៅទេណាបងប្អូនបាទអត់មានខ្ចៅទេព្រោះស្ទះនេះប្រើកាប់ទេបាទគឺអេក្រង់គាត់គឺចូលទឹកណាបងប្អូនបាទចូលទឹកហ្នឹងហើយដល់ពេលចូលទឹកទៅវាខូចខូចអេក្រង់ភាសាគាត់ត្រាំទឹកយូរពេកបាទលេងមកយប់អីហើយគាត់អត់ដឹងត្រាំជាមួយខោគាត់ខ្លាំមួយខោគួរក្អាយដល់ពេលមកយប់អត់ដឹងពេលអត់ដឹងព្រលឹមឡើងរកមើលទូរស័ព្ទចាប់តែនៅក្នុងទឹកបាទអញ្ចឹងគឺមានតែប៉ុណ្ណឹងទេយើងដោះមកវាមានតែស្នូកពីក្រោយទេហើយទៅយើងមូខ្ចៅចេញមកយើងធ្វើការដោះឲ្យដូរអេក្រង់ហ្នឹងហើយលេងហើយយើងត្រូវការដកវាចេញមកបាទដោះថ្មចេញសិនថ្ម vivo នេះដូចអត់មានរយៈចិត្តទៀងសោះទេនេះតែម្ដងយើងដោះអេក្រង់ចេញមកសម្រាប់ស្នាប់អេក្រង់វាគឺមានតែមួយបងប្អូនអាខ្នេះគឺស្នាប់ដុយ USB ហ្នឹងហើយយើងដោះឲ្យហ្នឹងមកយើងដោះតែប៉ុណ្្នឹងយើងអាចដោះអេក្រង់បានហើយបងប្អូនបាទមិនបាច់ចាំមើលដោះអីច្រើននេះហើយយើងខាងមុខយើងត្រូវយើងធ្វើដោះអេក្រង់មកយើងភាគច្រើនទូរស័ព្ទដែលវាចូលទឹកគឺវាខូចតែម្ដងបងប្អូនបាទហើយយើងដោះថ្មយ៉ាងណាក៏ដោយក៏បែកដែរអេក្រង់បាទអញ្ចឹងថាវាអេក្រង់ពេលដែលយើងដោះចោលគឺអត់មានថារឿងអត់បែកទេបងប្អូនបើអត់បែកយើងគាត់ចេញទេណាបាទតែបែកដោះថ្មយ៉ាងណាក៏ដោយក៏វាបែកដែរអញ្ចឹងអេក្រង់ដែលដាក់ឲ្យมันអាចដោះវិញបានទេបាទគឺបែកតែម្ដងហ្នឹងហើយគឺបែកតែម្ដងនេះតែបែកដោះថ្មយ៉ាងណាក៏វាបែកដែរបងប្អូនណាបាទនេះចឹងហើយទោះបីយើងធ្នោមយ៉ាងណាក៏វាបែកដែរអេក្រង់តែវាតែយើងដាក់ហើយយើងមិនអាចដោះវាបានទេហ្នឹងហើយសម្រាប់អេក្រង់ព្រោះអេក្រង់ស្ដើងណាស់បងប្អូនបាទស្ដើងមែនទែនហ្នឹងហើយសម្រាប់អេក្រង់អញ្ចឹងតែយើងដាក់ហើយគឺមិនអាចដោះបានទេតែដោះមកមានតែផ្លូវទៅបែកមកមុខអីបាទចឹងយើងធ្វើការខាត់រងនឹងតិចទៅដើម្បីដាក់ត្រីស្អាតហ្នឹងហើយព្រោះរងនោះវាមានជាប់ណាបងប្អូនបាទព្រោះយើងអត់ខាត់វាទេអត់ស្អាតទេរួមទៅសម្រាប់ដែលដូរអេក្រង់បើបងប្អូនអត់មានខាត់ជន់នឹងចេញទេបងប្អូនដាក់ទៅអត់ស្អាតទេបាទអត់ស្អាតទេវាហាប់ហាប់ដ
ដោយសារតែវាកលបងប្អូនណាកលកាក់សំណល់ដែលយើងមិនទាន់សម្អាតវាហ្នឹងបងប្អូនខ្លះខ្ញុំឃើញគាត់តញយតែគាត់ដូរអត់មានសម្អាតទេគាត់តាក់ក៏ដូរយកទៅលុយទេហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំដូរឲ្យស្អាតស្អាតសម្រាប់ឲ្យមួយមានទំនុកចិត្តហ្នឹងហើយបាទនេះបងប្អូនបាទគឺស្អាតហើយបងប្អូនណាបាទគឺស្អាតត្រង់ហ្នឹងគឺស្អាតហើយយើងកោសដល់ជាប់គេបិទចាស់ចាស់ហ្នឹងស្អាតហើយហ្នឹងហើយឥឡូវយើងធ្វើការយកអេក្រង់សាក់បាទយកអេក្រង់សាក់សិនមកចាំយើងចាក់កាវបញ្ចូលហ្នឹងហើយខ្ញុំដាក់អេក្រង់សាក់សិនចាប់ស្នាប់មកបាទហើយចាប់ថ្មមកបាទហើយក៏យើងចុចបើកសាក់មើលតែម៉ាស៊ីនតែអេក្រង់ហ្នឹងវាចេញអត់បាទនេះគេចេញហើយប៉ុណ្ណាបាទចាំមើលតិចតែយើងតេសទៅតែថាច់ហ្នឹងដើរល្អឬក៏អត់ទេហ្នឹងហើយបើថាច់ដើរល្អយើងធ្វើការដាក់ចូលតាមរងហ្នឹងគឺអេក្រង់ស៊ីនគឺចេញមកហើយនឹងក្រហមឆៅហ្មងបងប្អូនមិនដូចអេក្រង់អាយទេអេក្រង់អាយគឺចេញមកវាស្លាំងស្រាំងវាមើលទៅរៀងសបល់ដូចពពុះពពុះហ្នឹងហើយបងប្អូនបាទដូចរៀបមេចូលអាប់ទៅយើងមើលអត់ច្បាស់ទេហ្នឹងហើយយើងធ្វើការដោះសារវាចេញមកហើយយើងធ្វើការតេសមើលថាច់ហ្នឹងហើយសម្រាប់ណាវាដើរសិនបងប្អូនបាទដើរហើយយើងធ្វើការតេសយើងមើលថាច់បាទនេះយើងអូសមើលថាច់ចុចឲ្យជាប់បងប្អូនណាបាទចុចឲ្យជាប់វាញ័រកម្មវិធីយើងអាចអូសបានហ្នឹងហើយថាច់នេះគឺល្អបងប្អូនបាទគឺល្អថាច់ស៊ីនមិនដែលមានបញ្ហាទេបងប្អូនបាទគឺ100ចង្ការមានតែមួយទេបើថាច់អាយវិញគឺពាក្យច្រើនបងប្អូនចង្ការខ្ញុំតេសមកអញ្ចឹងមកចង្ការ10អីមាន2ហើយដែលវាអត់ដែរហ្នឹងហើយចង្ការវាដើរមកកណាត់លើចង្ការដើរមកកណាត់ក្រោមអញ្ចឹងវាអត់ដើរបានពេញទេភាគតិចណាស់ដែលវាបាក់ដើរបានពេញហ្នឹងហើយអញ្ចឹងថាច់ស៊ីនចំពោះថាច់ស៊ីនដែលខ្ញុំដូរគឺមានទំនុកចិត្តក្នុងថាទី1កលើច្បាស់ទី2ដែលយើងដូរមកគឺ 100% គឺដើរហ្មងអត់អាចថាដើរទៅវិទ្យានេះដាច់នេះដាច់នោះចង្ការដែលធ្វើបើថាច់អាយវិញគេអូសមកអញ្ចឹងមកជួនកាលយើងអត់ប្រឡែងទេយើងអត់ប្រឡែងទេប៉ុន្តែដល់ទៅហ្នឹងដល់ពេលវាអត់ស៊ីទៅហ្នឹងគឺវារត់ត្បាតអញ្ចឹងណាវារត់ទៅវិញហើយក៏វាមិនឈរឡើយណាផ្សេងទីតាំងខុសពីទីតាំងយើងអស់បាទអានេះយើងល្អហើយឥឡូវយើងធ្វើការបិទវាវិញទៅបាទដល់ថ្មតម្ងទៅហើយយើងធ្វើការចាក់កាវលើអេក្រង់ដើម្បីបិទចូលតម្រងបាទសូមកុំភ្លេចបងប្អូនណានេះឡាញ់ហូមវាគឺមានអបឡោមួយបើយើងត្រូវតបတ်បងប្អូនណាបើយើងអត់បတ်វាដូចខ្ញុំនិយាយវីដេអូមុនអញ្ចឹងគឺវាប្រហោងកេះកហតគឺអាក្រក់មើលបងប្អូនណាបាទក្រក់មើលមែនតែនបាទអញ្ចឹងយើងត្រូវបတ်វាវិញដើម្បីឲ្យវាល្អមើលហ្នឹងហើយសម្រាប់ខ្ញុំអត់ចោលទេបងប្អូនបាទតង់ហូមគឺខ្ញុំដាក់វិញដើម្បីឲ្យស្អាតហ្នឹងហើយដល់ពេលយើងស្អាតទៅឃើញអបឡោស្អាតហ្នឹងបងប្អូនបាទយើងអត់មានឃើញអបឡោអីកេះកហូងអីទេហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំបတ်វិញបាទតោះមកយើងចាក់កាវចូលទៅបងប្អូនបាទយើងចាក់កាវយើងបិទអេក្រង់ចូលតែម្ដងបាទចាក់កាវបិទអេក្រង់ម្ដងសម្រាប់ប្រភេទទូរស័ព្ទបងប្អូនគឺកាវទាំងអស់បាទបើអត់បិទកាវទេអត់ជាប់ទេអេក្រង់បាទអញ្ចឹងយើងត្រូវបិទកាវដើម្បីឲ្យជាប់អ្នកខ្លះក៏ថាទូរស័ព្ទបិទកាយដែរអត់បិទកាយអត់ជាប់ទេបងប្អូនណាប៉ុន្តែកាយគេមានកាយទូរស័ព្ទគេណាបងប្អូនណាមិនមែនកាយ502ដែលយើងយកទៅបិទទេបាទបិទកាយ502ខូចទូរស័ព្ទឡើយហើយបងប្អូនណាកាយនេះគេមានទឹកបាញ់បងប្អូនណាបាញ់ឲ្យរលាយវិញមិនមែនដូចកាយ502យើងបិទឲ្យគឺក្រៀមជាប់នឹងថ្មទេចឹងយើងធ្វើការដាក់ចូលតែម្ដងអេក្រង់បាទដាក់ចូលអេក្រង់ហើយយើងធ្វើការសកត់យកថ្មទៅព្រោះខ្ញុំអត់ប្រើម៉ាស៊ីនសកត់ទេបងប្អូនព្រោះញ៉ៃហ្នឹងហើយអញ្ចឹងខ្ញុំប្រើសកត់យកដោយចងកស៊ូហ្នឹងហើយចងកស៊ូលក្ខណៈសាមញ្ញហើយបងប្អូនអាចធ្វើបានសម្បីតែធ្វើខ្លួនឯងក៏ធ្វើបានដែរហ្នឹងហើយខ្ចៅ vivo គឺទូចទូចណាស់បងប្អូនមិនមែនដូចខ្ចៅ oppo ទេបាទខ្ចៅ oppo ធំធំល្អយើងអាចការផលិតអីវាស្រួលខ្ចៅ vivo គឺទូចទូចមែនទែនសម្រាប់ខ្ចៅ vivo អញ្ចឹងយើងរត់តែប៉ុណ្្នឹងសិនបន្តសុនសិនបងប្អូនបាទកុំឲ្យវានេះដើម្បីឲ្យយើងធ្វើតេសថាច់ភាសាទៀតព្រោះយើងចាប់ចូលហើយអញ្ចឹងយើងត្រូវការបើកថាច់ភាសាទៀត
ទៅមកយើងយកកស៊ូកងបងប្អូនណាសម្រាប់កស៊ូកងមិនអាចចងបានបើកស៊ូចងសក់ចងបានទេបងប្អូនបាទប៉ះកាននឹងប៉ះតែរលួយកស៊ូហ្មងបាទប៉ះកាននឹងវាជាតិជូរអញ្ចឹងខ្ញុំរឹតកស៊ូរឹតកស៊ូនេះមិនមែនថារឹតប្រើនេះបងប្អូនរឹតដល់ពេលកាយកក់យើងអាចស្រាយចេញមកយ៉ាងយូរ15នាទីគឺវាកក់ហើយយើងអាចស្រាយចេញមកគឺយើងអាចប្រើបានធម្មតាតែកាយកក់ហើយគឺវាជាប់ណាបងប្អូនបាទជាប់អេក្រង់ហើយអញ្ចឹងគឺរួចហើយបងប្អូនបាទតែប៉ុណ្្នឹងទៅយើងទុករយៈពេល15នាទីទៅ20នាទីយើងអាចស្រាយកស៊ូនឹងចេញហើយហើយយើងអាចនេះបានហើយយើងអាចចាប់ចូលទូវិញបានហើយអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទបើចូលចិត្តសូមកុំភ្លេចចុច like ម្នាក់មួយផងបាទសូមអរគុណបាទសូមជម្រាបលា